សួស្តីទាំងអស់គ្នាហ្នឹងឯងឥឡូវខ្ញុំសួរបុគ្គលិក team ការងារខ្ញុំទៀតថាអ្នកធ្វើការលើកោះមានអារម្មណ៍ម៉េចមកមើលចូលវិញមើលចុះកាមេរ៉ាមើល ស្ដីអ្នកទាំងអស់គ្នា ហ្នឹងហើយនៅលើកោះធ្វើការលើកោះមានអារម្មណ៍ម៉េចដែរ រៀង relax Relax ជាង chill chill សบายសบาย and then យើងទៅយើងយកពេលយើងមកធ្វើការចឹងយើងមើលឃើញសមុទ្រគ្រប់ពេលហ្មង គ្រប់ពេលហ៎ ហ្នឹងហើយ ហើយហើយអារម្មណ៍ហ្មងនៅហ្នឹងមានអីជាចំណាប់អារម្មណ៍ដែលយើងចង់នៅហ្មង ជាពិសេសយើងបានជួបមនុស្សថ្មីថ្មីច្រើនខ្ញុំចឹងខ្ញុំចូលចិត្តមកស្អាតចឹងស្អាតច្រើន ពោះស្អាតច្រើនសាច់ដុំធំធំទៀតហើយមួយម៉ាន 15ដុល្លារ discount ឲ្យ40បាយសល់ដល់10ដុល្លារហ្នឹងហើយហ្នឹង ថៃថៃគេ ទៅក្រហម ថៃក្រហម អឺសើមានបន្លែមាន lemon tamarind sauce ឲ្យទៀត តាមមាន sauce ទៀតអញ្ចឹងនៅលើដល់លើកោះមានត្រីអាំងទៀតបងប្អូនតាមនិយាយទៅមែន គេអូនអូនតែឯងសៅហើយ អត់ទេអូ ថតប្រាំងលួចថតទៅ That's how you do it, right? That's